ូននាងរាប់ដោយឡើងឡើយឡើយអត់ដែរបបាចូលរាប់ចូលរាប់វើបបារាប់ហៅវាយគ្នាចប់ជាអាជាប់ជើងអាចវើអាបបាចូលបាចូលមកអើចូលមកចូលមកហើយចូលតាដល់បាល់អាចូលទៅងាប់តែកាច់យកទៅវើលីហាលេលីហាលលីហាលមានរសជាតិឈ្ងុយឆ្ងាញ់អឺស្រាច់អាណាគេលួចបើសិនភ្លើងបាត់ហើយអើយអេប៉ាកាច់យកកំពុងរំសបាយផោះអាណាលួចបើសិនភ្លើងបាត់អីយ៉ាណាគ្រូពេទ្យណាគ្រូពេទ្យអូជួយផលគ្រូពេទ្យវិលមុខណាណាគ្រូពេទ្យ I love you តោះចាំងអោអូខេសួស្តីណាទាំងអស់គ្នាថ្ងៃនេះខ្ញុំមកទៅរត់តាក់ស៊ីបាច់ប្រឡឹងនៅក្នុង Free Fire Free Fire Free Plow ហើយចង់ដឹងថាវាសាហាវវាព្រឹសព្រួយរន្ធត់ញ័រផ្លោកញ័របេះដូងញ័រអារម្មណ៍ញ័រអាលីងបបណារសូមអញ្ជើញទស្សនាដូចតទៅដូចតទៅដូចតទៅអេជាដាគេដូចតទៅដូចតទៅមើលលីលខោដែរអាបាទអូខេគឺខ្ញុំអត់ខ្វល់បាទអត់ខ្វល់នឹងសំដីអាណានេះនិយាយយ៉ាងម៉េចគឺនិយាយទៅសំខាន់គឺយើងឈួតយើងដឹងថាយើងឈួតអូខេអូអូអូបាទឈាមមួយអីយ៉ាអូអូមិនរើបាទឈាមវិញតិកតអេតងាប់រកកាច់យកនេះវិញអូខេអូខេឥឡូវយើងឡើងលើផ្ទះសិនបាទកែងលោបានកំភ្លើងមួយអាកំភ្លើងគេថាកំភ្លើងជាប់និស័យបាទអូបានកំភ្លើងមួយបាទនេះហាកំភ្លើងជាប់និស័យបានមួយទៀតអូ very nice very cop very plow oh no បាទឥឡូវយើងងាកឆ្វេងងាកស្ដាំបាទអីមុននឹងយើងទៅរត់តាក់ស៊ីយើងតោះតែមានកំភ្លើងការពារខ្លួនការពារផ្លោកពួកយើងមិនអាចរត់នោះដែរទៅទេបានទេអីយ៉ាអូបានកតាប់ level 2ទៀតអូ very cop អូខេបាទឥឡូវយើងបានកតាប់ level 2យើងរើសអស់បាទលើកលែងលើកលែងតាលីអូអាមកទឹកឯបាទក្រៅប៉ុណ្ណឹងគឺយកទាំងអស់មកថាមីនមិនថាដូចជាគ្រាន់កំភ្លើងអាបើថាមានមាសឬទាំងមាសទៀតប៉ុន្តែនៅ Free Fire គ្មានមាសទេបាទអេអូខេបាទឥឡូវយើងចេញដំណើរយើងទៅដើររឡានមួយបាទដើម្បីរត់តាក់ស៊ីបាទអីវាជីវភាពខ្ញុំវាមិនសូវមានបានទេបងប្អូនអើយរត់តាក់ស៊ីហ្នឹងជួនអីបានមួយថ្ងៃបាន 3-4,000 ដុល្លារហ្នឹងវាបានច្រើនទេអីយ៉ាអូឡាននេះរត់អាផ្ទះផ្ដាច់ព្រលឹងអត់ការទេបាទឡាននេះมันអាចរត់ទៅជាផ្ដាច់ព្រលឹងបានទេបើរត់អាចផ្ដាច់ផ្លោកឡាននេះបាទសំបត្តិនេះស្អីប្រអីផ្ដាច់ផ្លោកខ្ញុំហើយអូនអើយវាបដែកហើយរើបាឈាមយ៉ាងវៃយេកាត់អេតងាប់មកកាច់យកនេះចំចំចំតើណាតើណាអីអឺអូខេឥឡូវយើងទៅនេះក៏បានមកអីយ៉ាអូជួបឡានផ្ដាច់ព្រលឹងហើយអានេះផ្ដាច់ព្រលឹងបានហើយអេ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 អូខេអូខេវ៉ាវ very nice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  អូខេបាទអានេះផ្លូវអានេះផ្លូវតប៉ោយប៉ែតបាទអានេះផ្លូវពីអ្នកលឿងតប៉ោយប៉ែតអាយ៉ាឥឡូវយើងកំពុងដើររកម៉ួយបាទអូខ្វះម៉ួយទៅខ្វះម៉ួយចេញហើយអាចុំក្រុមឆែបអាយ៉ាអូមានម៉ួយជាប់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 យ៉ាអាយ៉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 ាយូយូតបាយមកបាច់បាច់ទៅទៅជាប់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 អេងាប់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 អន្តរាបាត់អាយ៉ាឡើងឡានយ៉ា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 អូ very nice អូខេអូកាច់ដោឡានទុះអឺប៊ីសងាប់អឺម៉ែអើយអឺអត់ការទេរត់ទៅដាក់ជើងសិនបាទអ៊ីប៊ីងាប់ឡានទុះមិញអូខេបាទឥឡូវយើងដាក់ឈាមតិចសិនបាទស្នេហ៍ប្រែមកថាឈឺផ្លោកអាយ៉ាយូបានតាក់ស៊ីមួយទៀតអាយ៉ាអានេះបានថាតាក់ស៊ីបដាច់ព្រលឹងពិតៗតែម្ដងបាទអូខេបាទ
អើខ្វាមួយចាញ់អីយ៉ាអូបដាច់ព្រលឹងមែនឃើញឯងងាប់ភ្លឹងអូណូអូខេបាទឥឡូវយើងទៅស្ទាបមើលបន្តិចមើលបាទទៅស្ទាបមើលបាទទៅស្ទាបគូតមើលថាថាងាប់ណាស់បាទមើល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 អូសូសូសូងាប់ហើយងាប់ណាស់វិញងាប់មែនកាច់យកងាប់ភ្លឹងឯម្រងអត់មានទុកសាក់សពឲ្យធ្វើបាត់អានេះងាប់ហើយលេងទៅភ្លឹងឯម្រងវិញឯចំចំឬសូនសំឡេងនេះបាទឬសូនសំឡេងនេះអាឡោ Free Fire ឡោមាននេះទៀតមើលមើលនេះតាណានេះវិញចំនេះតាណានេះដល់មើលមើលមើលណែឃើញនេះបាញ់ឲ្យខ្លាំងដល់ជួររបស់ហ្នឹងអូណូអត់ទេហាបាញ់សត្វនេះដល់ក្នុង Free Fire វិញអេអត់ខ្វល់ឲ្យតែឃើញហោះនៅមុខអាតេវបាញ់ឲ្យងាប់ឲ្យខ្លាំងដល់ជួររបស់ហ្នឹងអូខេអាឡោយើងទៅរត់តាក់ស៊ីទៀតអាអេមកមួយថ្ងៃទៅបានបុកបានអាមួយឥឡូវយើងទៅដើររកឲ្យទៀតរកឲ្យលោកបុកបានអាមួយ2មួយទៀតណាបងប្អូនណាអីវាមិនបានច្រើនទេបងប្អូនអើយអាមួយ2មួយ3មួយជូននេះបាន 3-4,000 ដុល្លារហ្នឹងវាមិនច្រើនទេម៉ាទេវិញខ្ញុំរាល់ថ្ងៃជីវភាពក្រហើយលហាមទៀតបងប្អូនអើយគ្មានអីស៊ីទេរាល់ថ្ងៃស៊ីទៅបាយផឹកទៅទឹករាល់ថ្ងៃអីយ៉ាមួយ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 បាន2មួយហើយបាន2មួយហើយអូ very nice very cup អូខេអូខេអូខេឥឡូវយើងទៅរកអាមួយទៀតរកយើងទៅរកទៀតបាទរកទៀតបាទតាក់ស៊ីផ្ដាច់ព្រលឹងមកអើយតាក់ស៊ីដាច់ព្រលឹងមកអើយបងប្អូនអើយមកមកមកតាណារេនេះបាក់តាក់ស៊ីដាច់ព្រលឹងមកអើយអូងាប់មែនបាទងាប់ភ្លឹងហែមរងបាទអូខេអូខេអាយ៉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 ាមកមួយទៀតមកមកមកងាប់ភ្លឹងអូបាទម៉ែ3មួយបងប្អូន3មួយ3មួយបងអើយអូខេឥឡូវយើងទៅមុខទៀតបាទយើងទៅដល់រយយើងរត់មួយមួយយើងថ្មីថ្មីបាទអាតាក់ស៊ីដាច់ព្រលឹងអីបងប្អូនអើយតាក់ស៊ីដាច់ព្រលឹងមកហើយមកហើយមានបងប្អូនណាត្រូវការជិះតាក់ស៊ីដាច់ព្រលឹងអីពេញប៉ែ82នាទីទេបាទអូណូតាក់ស៊ីអូយតាក់ស៊ីតាក់ស៊ីមានរសជាតិឆ្ងុយឆ្ងាញ់មកដល់ហើយបងប្អូនអើយអត់មានឃើញអាណាជាលីងមកអីអត់ឃើញបាក់ដៃហៅទៀតទេហេអាយ៉ាអូណូណូណូម៉ួយម៉ួយម៉ួយមុខម៉ួយមុខអូអូផ្លៅចោតពេលបាឡើងមិនចង់រួយបាឡានដល់មើលដល់ដាក់ម៉ាស៊ីនយន្តហោះមើលរួយអូអូបងប្អូននោះមើលនេះហោះមុខឃើញទេនោះនេះហោះមុខអូកុំនឹកឃើញអាជាប់មើលមិនដេញបាញ់នេះក្លែមមកជូលេងអាយ៉ាយ៉ាម៉ួយម៉ួយម៉ួយបបប្រមនោះអឺពួកដើមឈើបាត់ប្រូអូខេអូខេបាទមានម៉ួយយើងមួយបាទអត់ជាអត់ជាឡានហេអត់ជាហេឥឡូវយើងទៅយើងទៅសរេម៉ូយើងមួយបាទឥឡូវយើងអាមេក៏ភ្លើងហើយបាទឲ្យតែឃើញផ្លាប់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 ភ្លឹងអូណូកុំអត់ឥឡូវយើងលបលបបាទលីងលបលបបាទម៉ូយើងដល់មុខបាទម៉ូយើងដល់មុខបាទឲ្យតែឃើញបាទឲ្យតែឃើញឃើញអត់ដល់ឃើញដល់ភ្លឹងហ្មងបាទឲ្យតែឃើញបើមិនភ្លឹងគេក៏ភ្លឹងខ្ញុំដែរបាទអីយ៉ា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 យូយូណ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 ូយ៉ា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 តណាប្រប្របយ៉ាតដៃយ៉ាយ៉ាងាប់លោកងាប់ងាប់លោកងាប់លោកងាប់ងាប់លោកបាត់មែនអូខេវ៉ែរណៃបាទឥឡូវខ្ញុំបានតាក់ស៊ីថ្មីបងប្អូនតាក់ស៊ីទំនើបបាទអូវ៉ែរណៃសំឡេងខប់ខប់បាទតាក់ស៊ីនេះពិតជាខ្លាំងមែនទែនបងប្អូនអានេះមិនសិនវា80មិនសិនបាទអូខេបាទឥឡូវយើងជីទៅរមម៉ួយសិនបាទយើងជីដល់រមម៉ួយសិនបាទអើតាក់ស៊ីទំនើបមកដល់ហើយតាក់ស៊ីផ្ដាច់ព្រលឹងផ្ដាច់ផ្លោកមកដល់ហើយមកដល់ហើយបងប្អូនអើយអាយគេបាទអិនតនូចុះមែនបាទអូមិនមែនទេបាទគេតលាក់ត្រប់ឯងបងប្អូនទាំងអស់គ្នាកុំច្រឡំបាទតាក់ស៊ីទំនើបផ្ដាច់ព្រលឹងមកដល់ទៀតហើយបងប្អូនអើយ
ជីតាស៊ីទេចំចំមានអារម្មណ៍ថាមានអ្នកដេញខ្ញុំពីក្រោយបាទអាយ៉ាយ៉ាចង់លេងអាយ៉ាយ៉ាអានេះវាចំប្រកួតប្រជែងជាមួយខ្ញុំតើនេះមិនអីទេអូនចំក្រុមឆែបកាច់យោអុយអឺអឺអូអាជីវិតខ្ញុំថ្លៃមែនបាទក្លាប់ប្រណត់ងល់ទេបាទអាយ៉ាយូអានេះវាចំមកប្រជែងឯតាក់ស៊ីមករៀលមករៀលអូនយ៉ាងាប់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 សាទុកលោកអើយងាប់ចុះលោកងាប់ងាប់ចុះលោកលោកងាប់ចុះអើយសាទុកលោកអើយលោកបាក់ខ្ញុំសុកសុកសុកចិត្តខ្ញុំថ្លៃចេញបីស្និតទៅអាប៉ែងាប់ងាប់មែនអស់ចេញបីស្និតបាទហើយលោកតាអើយបាញ់មិញខ្ញុំទៅស្ទាបផ្លោកមើលបាទឃើញអាប៉ែហ្នឹងឃើញថាងាប់បាត់បាទឥឡូវខ្ញុំលួចឡានវាយកទៅជិះម្ដងបាទអូឡានផ្ដាច់ម្លឹងឡានផ្ដាច់ម្លឹងមកទៀតហើយបងប្អូនអើយអានេះបន្តាឡានវត្តជាមានរសជាតិឈ្ងុយឆ្ងាញ់តែម្ដងបាទអូអាមានអារម្មណ៍ថាឡានអាពេលជិះដល់ស្រួលឡានខ្ញុំមិនសោះបាទអឺអត់ក៏ដូរឡានខ្លួនឯងវិញបាទឡានជិះមានអារម្មណ៍ថាដូចវាមិនសូវស្រួលបាទនិយាយទៅថាវាដូចវាអត់សូវស្រួលបាទឲ្យជិះឡានជាងវិញបាទឡានជាងវាស្រួលជាងបាទណែឡានខ្ញុំឯងបានថាមានតាំងពីម៉ាស៊ីនបោកអាវមានទូទឹកកកមានទាំងហៅមានដូចជាឆ្នាំងដាំបាយអកេសនីយទៅម៉ាសប់ហ្មងយទៅម៉ាគ្រឿងសក្រានគឺមានទាំងអស់អូខេឥឡូវឡានខ្ញុំបើកបានហើយបាទអូមនុស្សយើងគេមើលតាឡានគេដឹងថាគេឃើញដល់ផ្លោកហើយបាទមើលឡានគេដឹងដល់ផ្លោកថាយើងវាពិតជាអស្ចារ្យបាទតាក់ស៊ីមែនតែតាក់ស៊ីតាក់ស៊ីដល់ទប់នើបបាទមិនតាក់ស៊ីលុំលុំទេបាទគេថាតាក់ស៊ីផ្ដាច់ព្រលឹងបាទពីភ្នំពេញទៅប៉ៃប៉ែតទៅ2នាទីទេបងប្អូនបាទគ្នាបាទអូ no អាយ៉ាម៉ូយើងនៅមុខតានេះអាយ៉ាតាក់ស៊ីមែនប្រហោតាក់ស៊ីចប់ចប់ចប់អត់ងាប់អត់ងាប់អត់ងាប់អាយ៉ាងាប់អត់ងាប់អត់ងាប់ងាប់អត់ងាប់ងាប់ចាស់ជីវិតថ្លៃមិនអូបាយងាប់ងាប់ងាប់អូ my god ងាប់ងាប់ងាប់ផ្លឹកមែនអូខេបាទអូខេពិតជាវាណៃអាយ៉ាមួយទៀតមកណាមួយទៀតមួយទៀតមួយទៀតណាណាអាយ៉ាងាប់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 អូងាប់មែនយ៉ាយ៉ាមកណាមកណាមួយទៀតមកពីណាមួយទៀតយ៉ាចាយ៉ាអូនោះឃើញហើយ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 ងាប់ឡើងងាប់ឡើងងាប់អីយ៉ាអូអូមានឆ្លាក់កំហល់អីរួចដែរអូនតើមានឆ្លាក់កំហល់អីលៃរួចដែរងាប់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 ហេគិតថាអ្នករត់តាក់ស៊ីដល់សង្ហារត់ផ្ដាច់ព្រលឹងដល់សាហាវឯលោកបានឈីខិនហើយទទួលបានលេខ1ហើយបានមាត់ឆ្ងោហើយឲ្យមេដៃ1បាវវេរីខាប់អេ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 